Tam phật tư rừng đi cứ chỉ rừng môi dương chặt tục tha mình bỏ cái đấy bà để cho pru tha mặt trời con rìa bột hạt sọc phnom cỏ vàng ban sạc ca cái này chỉ mỗi con rìa bột hạt khách phố sạc phố sạc bà ban khách bột cạp chơ bật phết lấy pi chùm luôn chiếc đọc máy cúc ca pi thay ngay thì đọc bằng bay khai xe ha bà nơi phùm cô tật tân không sân tre sọc phnom cỏ vàng hai bà cô chơ nâng rút dân chơ cô dân cần trai đằng lúc ឲ្យ ទៅ រដ្ឋ បាល ព្រៃ ឈើ បាទបាទ ដើម្បី មាន ចម្រិត ការ តាម ច្បាប់ ប៉ុន្តែ ចាប់ បាន 2 ថ្ងៃ គឺ ថា លោក រដ្ឋ បាល ព្រៃ ឈើ នៅ ឯ នោះ បាន អនុញ្ញាត ឲ្យ គោ យន្ត កន្ត្រៃ តើ ចេញ អស់ បាទ តើ អស់ បាទ ហើយ គោ យន្ត កន្ត្រៃ ដឹកឈើ គឺ ឈ្មោះ មក ខេត្ត កំពង់ ឆ្នាំង បាទ ដោយ សុវត្ថិភាព អញ្ចឹង ហើយ បាន មន្ត្រី PM ក៏ គាត់ បានមានការតូចចិត្តតូចខ្លើមដែរគាត់ថាពួកគាត់ខំសហការគ្នាបង្ក្រាបចាប់ដើម្បីឲ្យមន្ត្រីទាំងអស់មានវិធានការប៉ុន្តែបែរជារដ្ឋបាលប្រជាដោះលែងទៅវិញបាទនឹងហើយអញ្ចឹងធ្វើឲ្យពួកគាត់អន់អន់សពន់ចិត្តមែនទែនដោយសារគាត់ខំចាប់បែរជាមន្ត្រីរដ្ឋបាលប្រជាដោះលែងបាទប៉ុន្តែការដោះលែងនោះគេមិនដឹងថាដោះលែងយកលុយឬដោះលែងតាមបញ្ជាថ្នាក់លើទេបាទបាទប៉ុន្តែប្រភពមួយដែលលួចបង្ហើបឲ្យដឹងថាការដោះលែងឈើទាំងអស់នោះគឺអាចមានអន្តរាគមពីថ្នាក់លើបាទប៉ុន្តែគេមិនដឹងថាអន្តរាគមថ្នាក់លើនោះមួយណាមួយណាទេបាទបាទប៉ុន្តែបើដោះលែងយកលុយក៏ជារឿងមួយដែរបាទវាមិនដែលនៅសុកសុកដោះលែងទៅទៅទៅទេវាមិនដែលមន្ត្រីរដ្ឋបាលព្រៃឈើណាចិត្តល្អចឹងទេបាទបាទសូម្បីតែស្ត្រីពិការជើងដែលមកដល់ស្ថានីយ៍ទូទាស់ធានអមយើងនេះគាត់ពិការជើងគាត់ឡើងស្អុយចាក់ឈើគាត់ក៏គាត់ក៏រដ្ឋបាលប្រិឈើអត់លែងផងអត់លែងបាទហើយចោះរឿងនេះដឹកអញ្ចឹងហើយរឿងអីលែងដែលស្រួលស្រួលម៉េះបាទបាទអញ្ចឹងយើងពិចារណាទាំងអស់គ្នាទៅសាធារណជនអាចយល់បានហើយបាទបើសិនជាអត់លុយតើអាចទៅរួចតែអត់ប្រសិនបើអត់មានអន្តរាគមពីថ្នាក់លើបញ្ជាឲ្យដោះលែងតើបានដែរអត់បាទបាទចំណុចវានៅត្រង់ហ្នឹងអញ្ចឹងហើយមន្ត្រីកងរាជអាវុធហត្ថទេដែលគ្នាអន់ចិត្តនោះថាអស់កម្លាំងធ្វើការហើយបងព្រោះខ្ញុំខំចាប់ដើម្បីរក្សាឈើទាំងអស់កុំឲ្យធ្វើចរាចរណ៍ខុសច្បាប់បាទប៉ុន្តែបែរជាលោកខាងរដ្ឋបាលព្រៃឈើគាត់ដោះលែងតាមអំពើចិត្តអញ្ចឹងករណីនេះសូមឲ្យខាងរដ្ឋបាលព្រៃឈើនៅស្រុកភ្នំកង្វាញបាទមេត្តាបកស្រាយមកកាន់ទូទាស់ធានអឹមឲ្យបានយល់ផងថាតើដោះលែងនោះមានហេតុផលអីបាទបាទគាត់ជាជនក្រីក្រឬក៏ឈើរបស់គាត់មានច្បាប់ឬយ៉ាងម៉េចសូមឲ្យបកស្រាយមកកាន់ទូទាស់ធានអឹមដើម្បីទូទាស់ធានអឹមមានមូលដ្ឋានក្នុងការផ្សាយព័ត៌មាននេះត្រឡប់ទៅឲ្យសាធារណជនបានណែរដ្ឋបាលព្រៃឈើប្រចាំនៅស្រុកភ្នំកង្វាញនោះគាត់បានដោះលែងដែលមានហេតុផលចេះមួយចេះពីរណាដើម្បីឲ្យធានអឹមផ្សាយទៅជូនសាធារណជនវិញឲ្យបានជ្រាបបាទបាទដោះលែងយកលុយថាដោះលែងយកលុយលែងថាតាមបញ្ជាដាក់លើតើបញ្ជាក់លើនឹងមួយណាមួយណាបាទស្រួលខ្ញុំរីការជូនសម្ដេចនាយកឲ្យសម្ដេចនាយកគាត់វះកាត់ចេញបាទបាទព្រោះឥឡូវដល់ដំណាក់កាលត្រូវវះកាត់ហើយឲ្យសម្ដេចពូគាត់ងូតទឹកដោះក្អែលឲ្យបន្តិចបាទឥឡូវលោកឧត្តមដំណាក់កាលនេះលែងមួយទឹកលែងឆ្លោះកញ្ចក់លែងដោះក្អែលហើយដំណាក់កាលអាណត្តិទី6នេះគឺវះកាត់តែម្ដងបាទអញ្ចឹងត្រៀមឲ្យទៅមន្ត្រីដែលអសកម្មមន្ត្រីដែលពុករលួយមន្ត្រីដែលលុកទៅរស៊ីព្រៃឈើនឹងលោកត្រៀមទៅបាទលោកត្រៀមអស់បន់ជួនកាអាចជាប់គុកបាទនេះបើសិនជាមិនស្ដាប់ទូទូធានអឹមអាចជាប់គុកថ្ងៃក្រោយបាទមន្ត្រីធំធំក្រាក់ក្រាក់ដែលថានៅតែល្មើសក្នុងបទល្មើសព្រៃឈើហ្នឹងប្រយ័ត្នជាប់គុកកុំឲ្យថាធានអឹមបានផ្ដាំបាទនឹងរឿងកងរាជវរហាត់ខនចាប់ចាប់មេព្រៃដោះលែងបាទបាទហ្នឹងហើយអញ្ចឹងបាទលោកដំលោកដំតើមានអ្វីត្រូវបរិយាយបន្ថែមពីលើអត្តបទហ្នឹងទៀតអត់រឿងហ្នឹងវាជាប្រប័យនៃរបស់ខាងសមត្ថកិច្ចហ្នឹងទៅហើយបើតាមខ្ញុំគិតពិចារណាណាបាទព្រោះរឿងពីមុនមកចេះមានរឿងរឿយរឿយអញ្ចឹងលុយគឺតតតែមានលុយបាទបាទតតតែមានលុយក្នុងការដោះដូរហ្នឹងបានរបស់យើងហ្នឹងអាចចេញបានបាទអញ្ចឹងបើគ្មានលុយក្នុងការដោះដូរទេគឺมันអាចចាក់ចេញបានទេដែលរបស់សមត្ថកិច្ចចាប់ហើយនោះបាទมันថាចំពោះឈើមិនថាចំពោះសម្ភារៈផ្សេងផ្សេងទេបាទឲ្យតែខុសច្បាប់អញ្ចឹងក្រុមសមត្ថកិច្ចចាប់ហើយ
to tới giờ lôi được đó bạn bạn bà nắng ngày ở quân đồ đấm miền mà chắc không bên mũi có đặt thang chăn hề ra còn máy lôi đó anh chẳng hỏi bọn ơi bà lúc gọt chồng dây tha bị bà lộ về âm mấy nhá nè bà khai bốn phứ nè bà cảm ơn nâng cảm ơn bọc quản chẳng chẳng ạ nâng ạ thang lôi lôi sọc máy lôi đó là xạ lươn chẳng ạy chẳng dễ chẳng ạy có thà lôi đó ở tầm miền lối là xạ lươn này bạn thấy cái của mình bác quát ấy ai trời chỉ mùi nâng ở khang để chờ tiền chắc nó là bác phải khư không đọc lên nè đôi chân ai đi lôi hết là bà bà Pi nó quát quát tại quát ở cái mình mau nữa trời rương rương pi nâng bà trời rương pi nâng mong bà nâng hai chân xong ở quân lục chân hề ra bà để bàn của mình mau bàn ở miền Atene group con bà xâm rạp ai sát nạc chôn quát nè vị phía đại lục ai cho